បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីបាទនៅក្នុងវេលាគណៈនេះដែរខ្ញុំមកយកនៅអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាតម្រាំបានឈរជើងលើវិថីសិល្បៈនេះបាទក្លឹមស្រីគៀតស៊ូជំនះគ្រប់ឧបសគ្គជាការប៉ុណ្ណាជឿជាក់ថាប្រិមិត្តបានជ្រាបរួចមកហើយពីអតីតបវរកញ្ញាឯកកម្ពុជា Miss Grand Cambodia 2017រៀងខ្ពស់ស្រឡះសម្បុរស្រអែមមុខមាត់មានមុនស្នេហ៍កញ្ញាក្លឹមស្រីគៀបដិហាទីផ្សារសិល្បៈខ្លាំងដោយក្តោបក្តាប់បានតំណែងចម្បងនៅក្នុងខ្សែភាពយន្តជាច្រើនដែលឡែកទៀតសតមហាជនជាច្រើនបានស្គាល់តារាស្រីរូបនេះតាមរយៈការលេងខ្លួនមិនសំចៃដៃដែលត្រូវបានគេទទួលស្គាល់ថាជាតារាបាតែងមានអ្វីដែលប្លែកផ្ដល់ជូនមហាជនមិនឲ្យខកចិត្តនឹងកោតសរសើរចំពោះទេពកោសល្យរបស់នាងបើជាស្ដែងផងនៅនោះការពីពេលថ្មីនេះអតីតបវរកញ្ញាក្លឹមស្រីគៀបានទម្លាយប្រាប់តាមបណ្ដាញសង្គមថាតម្រាំរូបនាងមានថ្ងៃនេះគឺនាងបានឆ្លងកាត់ឧបសគ្គបើហើយថែមទាំងត្រូវបានគេមើលងាយទៀតផងក្នុងនោះតារាស្រីបក្លឹមស្រីគៀបានសរសេរយ៉ាងដូចនេះថាតម្រាំតែបានខ្លាចជាសិល្បករមួយរូបដែលគេទទួលស្គាល់ពីការប្រកួតនិងការប្រឡងដោយសមត្ថភាពបើគឺស៊ូជំនះគ្រប់ឧបសគ្គតម្រាំបានមកដល់ចំណុចនេះគេមើលងាយមិនឲ្យតម្លៃជាច្រើនតែព្រោះតែការស្រឡាញ់បាទចឹងសម្រាប់អត្ថបទព្រមាននៅតាក់ទងទៅនឹងបកញ្ញាក្លឹមស្រីគៀក៏មានតែប៉ុណ្ណឹងជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា